ังสองล้านยาข้าวเนื้อยูបងប្អូននេះសុកធីកំពុងតាត្រៀមឡើងប៉ះជាមួយខ្សែក្បាត់ KKS រដូវកាលទី1បាទនេះមិនដែរចង់ចង់ស៊ីម្ចាស់ខ្សែក្បាត់ KKS ហ៎បាទចង់អាយ៉ាថ្មីថ្មីថ្មងហ៎បាទបាទចង់ចង់ដឹងតាម្ចាស់ក្បាត់ KKS ផងដល់ទៅឡើងឡើងមកយ៉ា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 ទៅហើយទៅហើយទៅហើយអីយ៉ាអីយ៉ាតាម្ចាស់ខ្សែក្បាត់ហ្នឹងយ៉ាងណាទៅអាយ៉ាមកហើយបាទសុកធីឡើងចង់សាកជាមួយនឹងម្ចាស់ខ្សែក្បាត់រដូវកាលទី1អាយ៉ាតោះសុកធីចូលសុកធីចូលអោះសុកធីទៅហើយអោះអាយ៉ាអាយ៉ាលោកធីបង្គោលខៀវចានមិនហ៊ឺនបង្គោលក្រហមលោកអញ្ញាកដាលោកគ្រូផៅភឿរហ័សស្រៀមវាយម្ដាយឈ្នះអីយ៉ាលេងហើយបាទសុកធីបាទម្ចាស់ពៀនប៉ះជាមួយម្ចាស់ខ្សែក្បាត់យ៉ាអីយ៉ាចានមិនហ៊ឺននេះគាត់លើឈ្មោះសុកធីចង់ញាក់បាទសុកធីប្រកែប៉ែងជើងអាអឺនិយាយនំផាត់មាត់ឯដួលទីញអត់មានបណាជួយទេបាទសុកធីបន្ទាប់ពីបដូរចាន់មិនហ៊ឺនម្ចាស់ខ្សែក្បាត់ឯដួលឥឡូវពងលេងគ្រូផៅភឿឯបាទអូអូមកមកបាទសុកធីបើក៏ពីបដូលគ្រូអោះចាំមិនហឺឥឡូវប៉ះមួយគ្រូផៅភឿទៀតហើយបាទសុកធីប៉ៃមួយមើលទៅអត់ពីអត់ទៅបាទគ្រូបើភឺរឹងបាទគីឡូខុសគីឡូខុសគ្នាបាទម៉ាត់ឆ្វេងពីមង្គលកំហុំអូយ៉ាចូលចូលចូលអូ
อ๋อสู้เลยรู้ว่าอ๋อสู้เลยบันทึกโจมดองเดียดนะบันทึกโจมโจเอ้ยดูเลยด่าดูเลยดูป่ะป่ะบันทึกโจมป่ะป่ะบนเฮือนมองโกลกระห้องสกีบกโกลคิวป่ะโจมตอนลำคนนี้ตอนสร้างไปเศร้าป่ะมวยปีมวยปีติงติงดูบาร์ได้ป่ะสกทีนี่บทานยี่ปึงไปจึงดังตรีนมาปีประเทศนาเลยเอาแต่ป้าดังตัดดูเลยป่ะโชว์ปีมั้ยI'm gonna go to the hospital.